ឥឡូវនេះបានជួបបានសម្រេចនឹងក្តីស្រមៃ
ចំងស្រួយផ្ពាល់ខួយរៀមដោយបាឡាក្រូចបងលួចតែមើលអូនក្នុងចិត្តសំតែលួចយកបែងដូងយកមកថ្នមយកមកថែសំនៅចិត្តសំនៅក្បែរអូនសៀវពាំងសំរុំអូនសំនៅរីខ្មែរពីសៀវពាំងសិនស៊ីស៊ីវិល័យមិនចាញ់គេមានស្តែតាគៀងសាយជាកែមក្រោះរួមរីក៏សំនឹងបងបងយូរទៅបានជួបមានជំនួបជាមួយនឹងស្រីបងចាំប្រាប់ថាប៉ែតតៃបងចាំប្រាប់ថាមាននិស័យជួបជុំជួបថ្ងៃបងចាំប្រាប់ថាបងស្រឡាញ់បងស្រឡាញ់បងស្រឡាញ់នារីនារីដែលមានសក់ខ្លី Hey Miri Soklay Koy kun chor nai yu tai san hom Hey Miri Miri Soklay Bong so sa khlai som ni ao chong Hey Oi bong som sko mom som leng nai kbai phong Chen wai ko luot nyo nyem tae pi kroy khnom ចាប់អារម្មណ៍ស្រីតាំងពីដើមចូលចិត្តតែអ្នកសងវិញនៅពេលដែលបងជួបអូនបងនេះគិតផ្សេងចង់បងវិញដូចមិនមិនអំពីតែលេងភ្លើងទីបងផុតលំស្នេហ៍នេះរីសងយើងដល់ណាទូងពើងចឹងឡើងមិនខៃអូនស្លៀកពាំងហំហួនស្ងួនស៊ីវិល័យពេលសំដីគេនិយាយមាននិស័យទៅស្គាល់បងរតែចង់និយាយតែមិនហ៊ានបាំងពលហេកុំខ្វល់ថាបងគិតអីមកចង់ទាំងតូនអូនបងចូលចិត្តស្រីបាត់ចម្រៀងថ្មីតែជាជាពិសេសកំណាប់លេខសំដីសំវែងសំខ្លីបងថាមិនធ្វើទេបងថាមិនធ្វើទេបងថាមិនធ្វើទេហេមីរីសក់លៃគួយគុំចរណៃយូរទៅសែនហ